នៅក្នុងចិត្តរបស់យើងម្នាក់ម្នាក់កើតមកហ្នឹងវាមាននិស័យមកពីកំណើតអ្នកខ្លះនិស័យចូលចិត្តចែកទានកើតមកហ្នឹងថាអត់ចេះទុកអីវ៉ាន់ខ្លួនឯងបានមកចែកប៉ុន្តែអ្នកខ្លះឧបនិស័យប្រមូលចង់តែបានឯងអ្នកខ្លះឧបនិស័យខឹងច្រើនច្រឡោតពីក្មេងមកនេះឃើញឃើញគឺក្មេងនិស័យខុសគ្នាណាខ្លះគេរៀង slow ចឹងមកអ្នកខ្លះឆ្លាតលោកហៅពុទ្ធិចរិតមានន័យថាបញ្ញានឹងឆ្លាតហ៊ានសូនឆាប់ចេះឆាប់ចាំអ្នកខ្លះមោហចរិតអត់ប្រកែស្ទក់ប៉ុន្តែនិស័យមកពីកំណើតចឹងប៉ុន្តែត្រូវកាយយើងបណ្ដោះពោលឧទាហរណ៍ថាក្នុងគ្រួសារនឹងម៉ែឪជាដូនជាតាដឹកនាំចេះធ្វើបុណ្យស្វាយគុំព្រះដាក់បាតចេះបញ្យលធរណែនាំយូរយូរវាដុសអាល្អច្រើនជាងអាក្រក់អញ្ចឹងបើមានថ្ងៃក្រោយមានកូនមានចៅពង្រៀនឲ្យកូនចេះធ្វើល្អតាំងពីទូចមកពីព្រោះយើងត្រូវបណ្ដោះអាល្អច្រើនជាងអាក្រក់ហើយអាក្រក់វាដុសលឿនបើវាទៅសែនគប់មិត្តភក្តិបាក់ភឿនអីងាយដុសងាយដោះអព្រោះហ្នឹងអញ្ចឹងយើងបណ្ដោះអាពូជល្អល្អហ្នឹងច្រើនជាងណាអាហ្នឹងយើងបានបន់ឲ្យក្មេងហ្នឹងប្រើពីក្មេងទៅហាច់បន់ហ្នឹងជួយត្មែត្មងឲ្យគេបានដើរក្នុងផ្លូវត្រូវគិតត្រូវនេះក្មេងៗលើពេលពេញវ័យជំទង់ហ្នឹងតាំងឡើងមែនទេអា10ប្រមាណ14 15ឯហ្នឹងបានថ្ងៃហ្នឹងគេចាប់បានតែព្រំប្រវល់ប្រមាណប៉ុណ្ណឹងមែនទេដឹងវិញដំណើរដំណើរណាហើយអាហ្នឹងវាមិនមែនទៅអញ្ចឹងភ្លាមទេវាបន្តិចបន្តិចមែនទេហើយអាបន្តិចបន្តិចហ្នឹងដោយសារវាអត់មានស្អីជួយទប់វាដូរមកឲ្យល្អហើយអញ្ចឹងឯងបានបើកូនហ្នឹងចេះស្ដាប់អាវាតដំបូមានចេះដឹងគុណម៉ែឪដឹងបុណ្យដឹងបាបគេអត់ទៅផ្លូវហ្នឹងណាហើយដែលដឹងបានវាទាល់តែស្ដាប់វាទាល់តែម៉ែឪហ្នឹងតម៉ែត្មងមែនទេប៉ុន្តែម៉ែឪខ្លះពេលខ្លះគិតខុសគិតថាក្មេងអញ្ចឹងកំអាលឲ្យវាយល់ធម៌ដឹងបាបដឹងបុណ្យអីគេលោកវារស់ស៊ីមិនកើតណាប៉ុន្តែដល់ពេលវាអត់ដឹងវាវេទនាយើងវិញចុះវាខូចវាខាតហ្នឹងមែនទេត្មងតើវាដឹងភ័យជាងបាត់ហើយហើយឯងនេះចង់ធ្លាក់ថ្លើមជួបមាត់អញ្ចឹងណាហើយបើគេមានប៉ុនដែលគេធ្វើពីក្មេងមកប៉ុននឹងជួយការពារគេមានគ្រោះមានភ័យមានអីប៉ុននឹងជួយបើគេអត់ប៉ុនអានឹងដូចថាដើរផ្លូវអត់មានអីលៀបស្អីគេហៅអីមូសមូសថាថ្នាំមូសបើយើងអត់មានលៀបមូសវាមិនខំសត្វវាមិនខំណាហើយយ៉ាងណាប៉ុននឹងដូចជាគ្រឿងការពាររាងកាយអញ្ចឹងមិនឲ្យបាបនឹងងាយនឹងចូលទេព្រោះយើងមានប៉ុនជួយដែរណាអនុមោទនា